ខ្ញុំសប្តាហ៍អាយុ74ឆ្នាំរស់នៅភូមិតឡែកឃុំសាឡាវស័យស្រុកប្រាសាទបលាំងខេត្តកំពង់ធំសប្តាហ៍ហ្នឹងនឹងរកអីទេមានតែជ្រុងដែកឆ្លាក់ព្រះរួចបងប្អូននៅត្រូវការអោយឆ្លាក់ទៅបានបច្ច័យពី30000ទៅថ្ងៃណាគេជួយទៅរកធ្វើអាចារ្យធ្វើឲ្យគេទៅបំពេញភារកិច្ចឲ្យគេទៅធ្វើអាចារ្យណាថ្ងៃមួយយប់ទៅជួនកាលក៏គេហៅទៅបននេះបននោះទៅក៏បានឲ្យគេជូន10000 30000ទៅគ្រាន់ទិញម្ហូបហើយនឹងទិញថ្នាំសម្រាប់យាយអង្គ1គីឡូ2ទៅគ្រាន់ហូបសប្តាហ៍នៅជាមួយនឹងយាយទេយាយក៏មានជំងឺឈឺច្រើនងឹតផ្នែកផងហើយមានកូន7នាក់បែកអស់ហើយនៅតែកូនមេម៉ាយម្នាក់នៅជាមួយខ្ញុំមកយាយហ่าថ្នាំមកដល់ម៉េចព្រៀងហូបឆ្នាំនេះម៉េចរៀបក្រំម៉េចព្រៀងទូស្រាយ៉ាងណាណែហៅពស់តិចពស់តិចពស់ផឹកទៀតហូបទៀតហូបបន្ថែមទៀតបន្តដល់អេផឹកបន្តអេចង់ខ្ញុំទៅចុះទៅជ្រុងភក្តិគេបន្តិចជ្រុងទៅសម័យនេះវាស្រួលហើយណាយើងណាបានដែកបានអីឡំធ្វើជាផ្កាក់ស្រួលអត់ពិបាកថ្មយកមករំលាយដូចមុនទេតែដើមពិបាកយកថ្មយកមករំលាយយកមកធ្វើជាឲ្យកើតជាដែកយកដែកទៅឡំក៏ជាកំបិតមកសម័យនេះអត់ទេដែកស្រាប់ស្រួលទេសម័យមុនយើងពិបាកបន្តិចពិបាកណាស់យើងប្រើរទេះគូសេះក្បីច្រើនណាស់វាទៅដឹកថ្មនេះទៅដឹកថ្មនៅកន្លែងភ្នំដែកណាពីនេះខ្ញុំដែកមកកន្លែងយើងនេះវា3 4ថ្ងៃបានដល់មកវិញខ្ញុំមកដល់ហើយគេរៀបចំដុតធ្យូងគេធ្វើធ្យូងមកពីដុតគេធ្វើក្លឹមទៀតធ្វើចំមាស់ដុតគាត់ទៅធ្យូងហើយទៅគេយកមករំលាយដែកនោះហើយកើតជាដែកហើយគេអត់មានឡដូចថ្ងៃទេនេះគេដល់ទៅដុតលាតតែម្ដងនេះដើមចំមាស់បាត់ហៅដើមចំមាស់នេះដើមចំមាស់នេះគេយកក្លឹមទៅដុតធ្វើធ្យូងរំលាយដែកខ្លាំងណាបាទអូណាបានក្លឹមដើមនេះដុតទៅខ្លាំងរំលាយដែកក៏ហ่าលាយទៀតបាទដំដីក៏ហ่าក្រហមទៀតដើមនេះហៅដើមចំមាស់សូមអរលោកជួយថែរក្សាកូនចៅនៅបានសុខបានចម្រើនផងចៅដល់ផងនេះចៅនេះសាឡុងចាស់គេដើមណានេះឯងចំណន់មុនគេធ្វើប៉ុន្តែវាលុបអស់ហើយវានៅតែរូបរាងអស់នៅតែស្នាមមើលមិនចង់យល់ទេប៉ុន្តែនេះវានេះអានេះកំពង់តឡែកគេណានេះកំពង់តឡែកណានេះអាចដែកនេះកាលពីចំណន់នេះដើមនេះគេធ្វើសាឡុងនេះតួសាឡុងហ្នឹងមានតាំងពីចេះថ្មនេះឲ្យទៅជាដែកណាជន់ខ្នែម្ខាងហើយមាននេះកំពង់នេះណាកំពង់តឡែកហ្នឹងគេយកមកដាក់ម្ខាង10ដើម្បីឲ្យខ្យល់វាចេញទៅរំលាយទៅជាដែកណាអាចដែកហូរចូលមកខាងនេះហូរចេញហើយ
anh này miền chai à thì muốn còn liệt so bẹ so anh cho cái bần tiền hơi sọ trái nó tục về như vậy nè bát ta hơi như về riêng thằng nom tiết riêng thằng nom nữa riêng bài bài thầm nào thâu tê cái hau cái mâm là phun chả đây chấm luôn tổng phân nhé một bọ bốc là bọ sầu nữa làm bài bàn làm bài ở chai thấu nữa sẽ bọ sầu mình thầm nào tê mà về cái tài chai này và hộp bàiเราเคยเมียนกลัวเมียนเราไอ้เก็บชอบกรรมฐานเพลียมนี่เราไปโยได้ปีสลองหมอล้ำตัวช่วยเจี๊ยบแกะช่วยจะกำบัดช่วยจะดาวไปนะดาวมีได้อันนี้เขาได้ตำบงนะได้สลองตำบงได้ที่โยมัวได้ตำบงโยล้ำเสียตัวดาวrồi đây nó phải cái sản xuất mà cặp đầm chế cứ lùi đầm chế mà rồi hay mấy nước sẽ mốt cái bác ở kia thế nó đây cùng trả đây nó bạn chẳng bạn cái giờ đào thử ấy giờ tôi oi beri chia pra căng cặp cặp kia beri chia nó đây cùng trả đây này hỏi phi riệp trong một con cá con pra con sấy cái giờ đào này thôi chỉ mất rúm na mất cái giờ đào này thôi mất rúm đào bay chia một con bọc con pra con sấy cà kia cái trâu cướp tư thời miền chìm riêng cái chỉ riêng thà đào ơi đào đây đào o chìm lấy đào đây cũng phong xoài cái chỉ riêng trong này chào nếu băng đi chào miền score đấy mọi bát ta score băng ta like giống chào miền đăng vào vật ở riêng băng ta like này cái miền mà khó đăng vong ta đăng thế giờ bằng chào mặt đăng thế chăm ta parab vào riêng vào vật băng ta like này nè bàปีสมัยมุนคือโยได้อัดนั้นจะเธอวงตะไลมันก็ชอบหายเนี่ยเฮาต่อมอถะบังตะไลก็จะจบเนียมภูมิตะไลเตียดนี่เนี่ยนี่เราภูมิเจกระบายยืงนี่นะนี่ข้าวถุงเจกนี่จำนวนมุ่นนี่กระจังนะนี่ตะจังนี่หลอกอุ่นเราภูมิเจกโดยคะแนนอันออกคะแนนอันตาไปดำตอนทมเล่เราตัวก็มาปัญหาตอนนี้เย่นี่ในสายมันก็น่าคลาดได้พลายอ้อยกับพลายอ้อยน้องเป็นนาจะเป็นไหนได้เนี่ยเว้ยอยู่นะเฮ้ยหายมือเทียดในคางโอโป้เนี่ยตาคางโอโป้คือแต่จุดบองโอนสัตว์เงียบยมได้เนี่ยชั่วโมงตาจับนะโอโป้ตาเจ้าคือปีไอปีกราวตานี่อันนี้ก็ปุ่นสลักเปรี้ยวโยนตัวจะล้อน่ะจำนวนได้เยอะอดเมียนอันนี้พูอดเมียนไอ้เจ้เมียนแบบรถจะล้อนั่นเธอจะเป็นลื้อน่ะพลือสำหรับตั้งยุบนี่เนาะใส่กอดน่ะโอปูปนอะไรแล้วกอดจะเฮยกอดเฮยเรียกจะลูกเฮยจำได้ไหมเจ้าดำได้อะไรนี่ไอ้คือวินตาอะไรนี่อะไรสลงจำนวนโอโป้ได้ก่อสร้างถ้วยปีจำนวนนู้นปัจจัยเราเธอได้อดบางสมบัติเจ้บาราเจ้จำนวนนู้นนะไอ้เก็บตัวโมเนี่ยสลกโมไอ้ถ้วยแล้วเราไปเราเธอได้อดเกิดได้เนี่ยปราชเนี่ยดังหอยนะแบบบัดกุมเกียร์ทาไอ้ปลายจะลีนาเรียบจำแบบระบอบใส่เปรย์ในวัวเฮ้ยจำนวนนู้นอดเมียนได้แบบบัดเฮ้ยปะปนนะเราไปเธออดเกิดโปรบัดบ้องเนี่ยแจ้งเฮ้ยหมดจำนวนนู้นว่าเนี่ยแจ้งว่าเชี่ยมเกียร์โยเตาตั้งปีเนี่ยแจ้ทำไรตั้งปีเนี่ยแจ้สลอดได้เกียร์โยเตาสลอดเกียร์มาจากจำนวนกระโดดเธอตัวอดมาสำหรับโน่จำนวนนู้นเมียนบังขนม
មានបឹងមានទឹកសម្រាប់គេយកដីអាដីអត់ណាយកមកធ្វើបំពង់តឡែកនោះធ្វើនឹងមាត់បឹងហ្នឹងប៉ុន្តែអត់បានសម្រាប់ជនជាតិដើមគួរយើងនេះនៅប្រើទៅពីដែកបុរាណយើងណាឆ្នៃណាប់ថ្មកោះដែកកោះថ្មក៏អីក៏ចូលរួមចំណែកកសាងក៏មានដែកគួរយើងឯងជាចំនួនមុនណាគេយកដែកទៅធ្វើពេញធ្វើអាវុធដើម្បីការពារប្រទេសជាតិយើងនេះមានទាំងខែលធ្វើមកពីដែកដែរណាសពថ្ងៃនេះយើងសម្បូរខាងដែកចូលពីក្រៅប្រទេសណាដែកយើងវាធ្វើអត់កើតទេព្រោះថាវាបាត់បង់អានៅពេលនេះបល័យអីដូចថាពឹសនុកាគេនឹងអត់ចំណាចាំទេហើយយើងត្រូវតែដែកបរទេសថ្ងៃនេះដែកបរទេសវាងាយស្រួលទៀតវាសម្បូរធូរថ្លៃទៀតប្រើប្រាស់ដូចធ្វើកំបិតធ្វើបថៅអីថ្ងៃនេះយកតែដែកបរទេសមកប្រើទេមិនយកដែកយើងបុរាណទេយើងថ្ងៃវាអស់ហើយវាបាត់បង់អស់ហើយអារឿងដែកឆ្លដែកអីណាYeah, fine. Come on, come on. យកទឹកក្នុងជ្រោចក្នុងផងណាយ៉ាងចាប់ដើមហើយណាដែលជាម្ចាស់ថ្លៃណាថ្ងៃនេះថ្ងៃជាវាបានថ្ងៃនេះថ្ងៃជាលាល្អណាជួយអស់លោកម្ចាស់ទឹកម្ចាស់ដីណាព្រមទាំងរុក្ខទេវតាគុណបារមីតាំងពីដែលចបកៈបថៅកំបិតញួរទាំងកាប់ទាំងអស់នេះណាជួយមកសែបសោយនៅកយាបូជាមានចេកទុំនំផ្អែមអស់លោកមកសែបសោយឲ្យបានសពស្មើសែបសោយរួចហើយក៏សូមអស់លោកទាំងនោះបាទជូនពរដល់យើងខ្ញុំកូនចៅរបស់គ្នាបានសម្ប្រកបសុខចម្រើនអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយទាំងអស់គ្នាសុខចម្រើនទាំងអស់គ្នាណាយកនិយាយចាប់ចេះស្អីទៅបាយសម្លអីនោះតាំងពីមន់អីនោះកាច់ដាក់ទៅយកចាប់បាយចាប់អីដាក់នៅនិយាយបានហើយយកសំណែនមកchoជូនជីទៅក្តោបបានចាក់បានយើងតើបានចុះបានណាលោកណាយកបាយយកសម្លទៅផ្ទះសំបីវិញចោះណាមួយពីរទៅហើយប្រពៃណីសែនព្រេនដែកកំបិតកៈនេះដើម្បីរំលឹកដល់គុណបុព្វបុរសយើងដែលបានធ្វើដែកធ្វើកំបិតធ្វើកៈសម្រាប់ឲ្យយើងប្រើសពថ្ងៃនេះត្រូវសែនរំលឹកក្នុងមួយឆ្នាំសែនម្ដងតាចុះក្នុងមួយឆ្នាំគេសែនម្ដងគេសែននៅក្នុងពេលណាតាសែនម្ដងក្នុងពេលជុំបិណ្ឌនិងឬក៏ចូលឆ្នាំក៏បានដែរបាទហើយចៅឯងធ្លាប់បានសែនអត់ដែរសែនហ្នឹងតាយកវាបាត់បង់អស់ទៅហើយយកនៅតែចាស់តាទេនៅសែនព្រេនថ្ងៃណាបាទបើចៅបែបបាត់ហើយលេងគោរពលេងជំនឿរឿងសែនព្រេនណាប៉ុន្តែប្រពៃណីជនជាតិគួយយើងនេះត្រូវប្រឹងប្រែងបន្តសែនព្រេនឲ្យចប់ក្នុងមួយឆ្នាំនេះធ្វើម្ដងក៏សម្បត្តិដែរប៉ុន្តែចៅឯងថាអត់មានធ្វើចង់បាត់ប្រពៃណីជនជាតិគួយយើងហើយបានណាស្រួលណាឲ្យចៅមួយយកណាយកទៅប្រើជុកជាអនុស្សាវរីយ៍ព្រោះចៅរៀនអស់ប្រហែលខែ2 3ខែហើយតាចែកមួយយកដើម្បីទុកជាអនុស្សាវរីយ៍ប្រើប្រាស់ទៅអរគុណច្រើនតាអូនស្អាតហើយនេះចាំស្អែកខ្ញុំមកទៀតតាចូលយកសុខសប្បាយហើយដូចចាប់អារម្មណ៍រឿង
សន្លងណាសន្លងដែលយើងសប្តាហ៍នេះបើសិនជាក្រុមហ៊ុនវាឈូសមានលុយទិញឈូសទៅអស់ទៅក្មេងចំនួនក្រោយមិនដឹងបានអីទេយ៉ាងបើសិនជាមានដែលអ្នកចេះស្លដែកឬក៏ចេះស្លលូអាធាតដូចថ្ងៃនេះណាបើសិនមានតាចង់ហើយចង់ដឹងចង់ចេះហើយប៉ុន្តែចាស់ទៅហើយព្រោះมันចេះធ្វើបានមុំទេមានតែក្មេងចំនួនក្រោយបានគេមានកម្លាំងមានអីគេរៀនបន្តទៅដើម្បីជាអត្តសញ្ញាណរបស់ជនជាតិគួយនេះបើសិនជាយើងមិនបានធ្វើជាសន្លងឡដែកបានក៏អាចចំនួនក្រោយនេះគេចេះស្លលោហៈធាតុដូចជាព្រះដូចជាស្អីនោះក៏បានដែរវាប្រយោជន៍ដែរនោះសម្រាប់ចំនួនក្រោយណាជនជាតិដើមភាគតិចយើងនេះបើសិនជាខ្ញុំអត់បានរៀនមួយតាខ្ញុំក៏ដឹងថាគេធ្វើពិធីសែនដែកដើម្បីរំលឹកដល់វគ្គបរោះជនជាតិគួយដែលបានស្លដែកឲ្យប្រើប្រាស់ហើយផ្ទះខ្ញុំក៏ដែលមានពិធីសែនដែកខ្ញុំក៏បានដឹងថាដែកវាមានតម្លៃដោយសារតែបាត់បង់អ្នកចេះស្លដែកពីមុនវាអត់មានអ្នកបន្តទៀតហើយបើសិនជាមានអ្នកចេះខ្ញុំចង់រៀនចង់ឲ្យជនជាតិគួយនោះគាត់ចេះស្លដែកម្ដងទៀតព្រោះវាជាអត្តសញ្ញាណរបស់ជនជាតិដើមភាគតិចគួយប្រវែងហើយអស់5 ហាត់